ទីបំផុតជើងកាងសសរសាត្រូវចាត់ការតាមផ្លូវច្បាប់ហើយມັນមានការធ្វើកិច្ចសន្យារួចខ្លួនទេដែលប្រព្រឹត្តអំពីហឹង្សាទៅលើយុវតីម្នេញបងប្អូនប្រកាសជាបានជ្រាបរឿងហឹង្សាមួយកើតមានឡើងនៅក្នុងពេលថ្មីថ្មីនេះជាសសរសាមានទាំងប្រុសមានទាំងស្រីនិងភេទទី3ដែលបង្កឲ្យមានការញុះបាល់យ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គមពាក់ព័ន្ធជាមួយនឹងក្រុមជើងកាងទាំងនេះបើយងទៅតាមការបញ្ជាក់ គឺមានភេទទី3ម្នាក់ហើយដែលជាបងធំដឹកនាំក្រុមដែលទៅបង្កើតទៅជាអង្គភាពហឹងសាទៅលុយយុវតីម្នាក់នៅក្នុងខេត្តប្រសេះនុបើយងទៅតាមការបញ្ជាឥឡូវតងធ្វើរបស់ពួកគេបានយកទៅចាត់ការទៅតាមនីតិវិធីនេះច្បាប់ពីព្រោះថាមិនអប់រំណែនាំទៀតនោះទេក្រោយពេលដែលពួកគេប្រព្រឹត្តអង្គភាពហឹងសាដោយក្រនតែហៅឈ្មោះនៅពេលដែលរៀនជាមួយនឹងគ្នាគឺមិនបាន ដោយពួកគេចាត់ទុកថាជាការវាយស្មាលសកម្មភាពមួយនេះដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like មានសេចក្តីរីកាបន្តបន្ទាប់តាកតោងជាមួយនឹងបងធំតាមសាលាដែលប្រព្រឹត្តអំពើហឹង្សាទៅលើសិស្សសាលាដូចគ្នារឿងនេះត្រូវបានអាជ្ញាធរគ្រូតាមសាលានិងអាណាព្យាបាលនឹងសិស្សសាលាផងដែរ គ e bueno ឺត្រូវបានរួមគ្នាទប់ស្កាត់ឲ្យខានតែបាននឹងកំអោយមានរឿងបែបនេះចេះតែរាលដាលដល់សង្គមនៅកោបាខណ្ឌកំโบនារីចិត្តនីភ្នំពេញបានខាត់ខ្លួនក្រុមសិស្សសាលាមួយក្រុមដែលប្រាអំពើហង្សាទៅលើយយុវតីម្នាក់ដែលជាសិស្សសាលាដូចគ្នានៅខណ្ឌកំបូលកាលពីយប់ថ្ងៃទី4ខែមករាឆ្នាំ2024ប្រតិបត្តិការតាមចាប់ក្រុមទំនើងជាសិស្សសាលាស្រីនិងភេទទី3នេះបានកាត់មានឡើង នៅចំណុចរងងមូលវាលរែងស្រុកប្រៃនុបនៃខេត្តប្រសែននោះនឹងក្រុម كم ែងទាំង4នាក់នោះគឺត្រូវបានគេនាំខ្លួនយកមកអត្តិការដ្ឋាភិបាលខណ្ឌកម្ពូលទាំងយប់ដើម្បីយកមកអនុវត្តទៅតាមនីតិវិធីសូមបញ្ជាក់ផងដែរថាក្រុមទំនើងស្រីប្រុសទាំងនោះដែលមានស្រី3នាក់និងប្រុសចំនួនម្នាក់ភេទទី3ម្នាក់នៅบ้านមង្គលអំពើហឹមសាទៅលឺសិស្សម្នាក់ ដែលជាយុវតីហើយពួកគេបានជិះម៉ូតូគេចខ្លួនចាញ់ពីភ្នំពេញទៅដល់ស្រុកព្រៃនប់នៃខេត្តប្រាសេះនោះក្រោយពេលដែលធ្វើការហាសកម្មភាពប្រព្រឹត្តអំពើហិង្សាទៅលើយុវតីរូបនោះហើយបានបង្ខំវីដេអូហឹង្សានេះតាមរយៈបណ្ដាញទំនាក់ទំនងសង្គមកាលពីថ្ងៃទី4ខែមករាឆ្នាំ2024បន្ទាប់ពីមានការបង្ខំវីដេអូចែកចាយយ៉ាងប្រង្រ្ងៀតនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook អំពីសកម្មភាពវិប្រហារធ្វើបាបសិស្សស្រីម្នាក់នៅក្រៅរបងសាលារៀនមួយកន្លែងនេះក៏មានការបញ្ចេញមតិប្រងព្រឹត្តស្នើឲ្យសមាតកិច្ចត្រូវនាំខ្លួនសិស្សសាលាទាំងនោះយកមកអនុវត្តតាមនីតិវិធីដូចច្បាប់ក្រោយពេលដែលឃើញវីដេអូឃ្លីបនោះសមាតកិច្ចបានតេតតងទៅកាន់អាណាព្យាបាលឪពុកម្តាយសិស្សសាលាទាំងអស់នោះដើម្បីមកសម្រពសម្រួលនឹងជាន្តទៅដល់នៃការអប់រំនិងមានករណី ຈັດការតាមផ្លូវច្បាប់ផ្សេងៗជាពិសេសនោះដើម្បីកុំឲ្យមានបាតុភិបបែបនេះកើតឡើងសាជាថ្មីម្ដងទៀតបើយោងទៅតាមការបញ្ជាក់វីដេអូខ្លីមួយត្រូវបានគេចៃចายនិងតតតគ្នាតាមបណ្ដាញសង្គមថាសះសាឡាមួយក្រុមដែលបានប្រព្រឹត្តអំពើហិង្សានៅក្នុងនោះមានទាំងប្រុសនឹងភេទទី3និងសស្រីជាច្រើននាក់ផ្សេងទៀតដែលប្រួតទៅលើសស្រីម្នាក់នៅវីរិញមួយកន្លែងនៅក្នុងភូមិ មកសាសនីតិចិត្តនិភ្នំបាញ់ហើយតួបៃជាយ៉ាងណាគឺតាមចរអនុមឲ្យមានហិង្សាខាងលើនេះគឺมันតន់ដឹងច្បាស់តាមរយៈការផ្ដាមចាញ់ពីអវ័យនោះទេប៉ុន្តែបុគ្គលជាភេទទី3ម្នាក់និងប៉ាពួកដែលបានប្រាហិង្សាទៅលើយុវតីវ័យជំទង់ម្នាក់នោះបាននិយាយថាគេជាសិស្សថ្នាក់ទី11នៅវិទ្យាល័យហ៊ុនសែនចាក់អងរ៉េនៅខណ្ឌមានជ័យនីតិចិត្តនិភ្នំបាញ់ចំណែកឯ យោបតៃជាសើពែអាខ្មៅដៃខ្លីដែលតាំងខ្លួនឯងជាបងធំខណៈដែលស្រ្តីសិះរងគ្រូដែលមានឈ្មោះថាបងមីហើយនាងនឹងក៏បានសំទោសហើយក៏អង្គវឲ្យពួកគេនឹងជូននាងទៅវិញផងដែរប៉ុន្តែបងមីនៅតែឆ្លងរោគហេតផលឈររហូតដល់បងមីនឹងបានប្រព្រឹត្តអំពើហិង្សាទៅលើនឹងបោចសក់ទៅលើជន់រងគ្រូទៅលើ ខ្មែរស្រីរងគ្រោះរហូតឌួលទៅលើដីករណីហ ংস ានេះមិនមែនជាលើកទី1ទេពលគឺសង្គមខ្មែរយើងជាពិសេសនៅរាជធានីភ្នំពេញកាលពីខែកញ្ញាឆ្នាំ2023ក៏ធ្លាប់មានការចែកចាយវីដេអូបែបនេះនិងរូបភាពបែបនេះជាមួយនឹងសិស្សមួយក្រុមនៅវិទ្យាល័យបាក់តូកដែលប្រួតគ្នាប្រព្រឹត្តអំពើហ িংস ាទៅលើសិស្សម្ញអ្នកដែរចំណែកឯកាលពីរសៀលថ្ងៃទី25ខែធ្នូ ឆ្នាំ2019ក៏មានហិង្សាបង្កឡើងដោយក្រុមសិស្សស្រីចំនួន4នាក់ប្រួតគ្នាប្រព្រឹត្តទៅលើសិស្សស្រីម្នាក់នៅវិទ្យាល័យផ្សារដាំថ្កូវនារីចិត្តនីភ្នំពេញករណីសិស្សស្រីដែលប្រួតគ្នាប្រព្រឹត្តហិង្សាទៅលើសិស្សស្រីដែលរៀននៅថ្នាក់វិទ្យាល័យគឺត្រូវបានបាក់ពួករបស់ជនបង្កថតវីដេអូតាមទូរសាពហើយយកទៅបង្ហោះលើបណ្ដាញសង្គមតើបង្កអមមានការប្រតិកម្មយ៉ាងខ្លាំង ជាលັດតពលអញ្ញធោសមត្តកិច្ចបានខាត់ខ្លួនក្រមជន់មង្កហេតនិងអាណាព្យាបាលហើយយកមកចាត់ការទៅតាមនីតិវិធិទាំងក៏ដូចជាជន់រងគ្រោះទាំងនោះហើយក៏បានសម្របសម្រួលនិងក៏ដូចជាសង់ជាសំណងអប់រំណែនាំឲ្យត្រឡប់ទៅផ្ទះវិញតែបានយងទៅតាមក្រមជន់មង្កជាសាសាលាដែលនៅកំពង់តែវិ័យសិក្សាអនាគតវែងឆ្ងាយភាកច្រានអាណាព្យាបាលសោះនិងក៏ដូចជាសះស្រីសម័យខ្លួន រងគ្រោះក៏បានយកយល់សម្រពសម្រួលនឹងដោះស្រាយទៅតាមនីតិវិធីក្រមសិស្សបងកតាជាអានិតិជនអាយុក្រៅ18ឆ្នាំផងដែរគឺត្រូវសមាជិកអប់រំនិងធ្វើកិច្ចសន្យាឲ្យឲ្យកែខ្លួនជាសិស្សល្អត្រឡប់ទៅផ្ទះវិញដើម្បីចូលរៀនជាធម្មតាយ៉ាងណាក៏ដោយករណីបងតូចបងធំនៅក្នុងសាលារៀនគឺកើតមានឡើងយូរហើយតែនៅពេលកន្លងទៅគឺមានច្រើនតែសិស្សប្រុសប្រុសទេ ប៉ុន្តែប្រមាណឆ្នាំចុងក្រោយនេះលេចឡើងនៅសិស្សស្រីដែលតាំងខ្លួនជាបងធំថែហើយមិនត្រឹមតែបណប់បង្កអង្គសាទៅលឺសិស្សស្រីដូចគ្នាករណីនេះក៏មិនមែនកើតឡើងតែនៅភ្នំពេញនោះទេនៅតាមមណ្ឌលខេត្តមួយចំនួនក៏មានសិស្សទំនើងបែបនេះដែលតាំងខ្លួនជាបងតូចបងធំតែងតែប្រព្រឹត្តហឹង្សារវាងគ្នានឹងគ្នានឹងបង្ហោះតាម Facebook ជារឿយៗករណីនេះនាំឲ្យសិស្សរងគ្រោះ នៅក្នុងអំពើហឹង្សាទាំងនោះគឺបាក់ស្មាតមិនហ៊ានចូលរៀននិងមិនហ៊ានប្រាប់ទៅកាន់ឪពុកម្ដាយលោកគ្រូអ្នកគ្រូទេក្រោយពេលដែលកើតហេតុជនរងគ្រោះហាក់បីដូចជាភ័យហើយនៅពេលដែលទៅរៀនម្ដងម្ដងគឺបានត្រឹមតែនៅស្ងៀមទោះបីជាគេបងកកហឹង្សាទៅលើខ្លួនយ៉ាងណាក៏មិនហ៊ានតបតដែរដោយគេប្រាថ្នានិយសិកម្មភាពរូបថតបងហោះទៅលើជនរងគ្រោះនិងល្មើនឹងច្បាប់មិនតែប៉ុណ្ណោះ ពអិបុកវនៅក្នុងសាលាយ៉ាងណាមិញរឿងហាំងសាដែលបង្កឡើងដោយសិស្សសាលាឲ្យនឹងសិស្សសាលាទៀតនោះគឺបង្កឲ្យមានការប្រួយបារម្ភកាន់តែខ្លាំងអំពីសំណាក់សង្គមជាពិសេសឪពុកម្ដាយនិងអាណាព្យាបាលសិស្សក្នុងករណីនេះទៀមទើឲ្យអញ្ញាធមសមត្ថកិច្ចជាពិសេសគណៈគ្រប់គ្រងសាលានិងនាយកនឹងក៏ដោយជាលោកគ្រូអ្នកគ្រូឪពុកម្ដាយអាណាព្យាបាលទាំងអស់ត្រូវតែយកចិត្តទុកដាក់នឹងសហការ ដើម្បីគ្រប់គ្រងសិស្សឲ្យបានល្អនៅតាមសាលារៀនអបរំទូលមានកុមចៅហើយក៏មិនត្រូវឲ្យទៅធ្វើទៅតាមតំណែងចិត្តរបស់ខ្លួនអពកម្ដាយអាណាព្យាបាលត្រូវតែដាទួលនីតិសំខាន់នៅក្នុងរឿងនេះទាំងអពកម្ដាយអាណាព្យាបាលរបស់ក្រមសិស្សហឹងសាគឺត្រូវតែពង្រឹងយកចិត្តទុកដាក់នឹងគ្រប់គ្រងកូនរបស់ខ្លួនជាពិសេសបង្កើននៅការអបរំទូលមានឲ្យបានល្អជាវៀង ប្រការប្រព្រឹត្តនៅគំហខខ្ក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 ្ ហើយនៅក្នុងវ័យសិក្សានេះត្រូវតែខំរៀននិងត្រូវតែស្ដាប់អង្គបឪពុកម្ដាយលោកគ្រូអ្នកគ្រូតស៊ូរៀនសូត្រនិងដើម្បីអនាគតខ្លួនឯងដ៏យូរអង្វែងដែលពួកគាត់ខំរកលុយទិញម៉ូតូទិញរថយន្តឲជីនិងដើម្បីឲ្យកូនបានរៀនសូត្រមិនមែនជារឿងងាយស្រួលទេដល់ឪពុកម្ដាយខ្លះបានធ្វើសំណងនឹងធ្វើការងារលំបាកលំបាក់ជាច្រើនខ្វែខ្វាយដើម្បីឲ្យតែបានលុយកូនរៀនសូត្រ អនាគតខ្លួនឯងជាចំណងនិងអនាគតខ្លួនឯងគឺជារឿងដ៏សំខាន់យ៉ាងណាមិញដូចក្នុងកម្មវិធីនេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម subscribe និង like